ญาធ្វើមិនធ្វើផងតាសន់បាទបានន័យថាសន្យាធ្វើអីបាទមិនធ្វើសន្យាធ្វើផ្លូវសងវិញជាង3ឆ្នាំហើយតែរហូតមកទល់ពេលនេះគឺស្ងាត់សូន្យឈឹងដូចបោះចាស់ផ្លូវក្រាលកៅស៊ូក្នុងខេត្តមួយខ្សែដែលរងការខូចខាតដោយសារតែរថយន្តធុនធំដឹកថ្មបំផ្លាញអស់រយៈពេលជាង3ឆ្នាំមកហើយនៅមិនទាន់ត្រូវបានជួសជុលឲ្យដូចដើមវិញនោះឡើយបើទោះជាខាងរដ្ឋបាលសាលាខេត្តបានចាប់ឃាត់បាទក្រុមរថយន្តដែលដឹកបំផ្លាញផ្លូវនេះយ៉ាងណាក្តីកាលនោះខាងសាលាខេត្តបានផ្ដល់ដំណឹងដល់ក្រុមហ៊ុនបានធ្វើកិច្ចសន្យាជួសជុលផ្លូវនេះវិញប៉ុន្តែរហូតមកទល់ពេលនេះផ្លូវមិនទាន់បានជួសជុលវិញនៅឡើយនោះទេហើយធ្វើឲ្យអ្នកធ្វើដំណើរតាមដងផ្លូវខាងលើអ្នកណាក៏ត្អូញត្អែអំពីការលំបាកដែរជាពិសេសអ្នករស់នៅតាមដងផ្លូវនេះតែម្ដងសូមរំលឹកថាក្រោយបាទសំទោសសូមរំលឹកថាផ្លូវក្រាលកៅស៊ូមួយខ្សែបែកចេញជាពីផ្លូវជាតិលេខ5ត្រង់ចំណុចមន្ទីរអប់រំយុវជននិងកីឡាខេត្តថ្មីចូលទៅមិនភូមិធម្មយុត្តរួចចេញទៅក្រោយរបងស៊ីម៉ាក់ឆ្លងកាត់មុខសាលារៀនកណានបាត់ឡើងទៅផ្លូវលេខ53ដែលមានប្រវែងជាង3គីឡូម៉ែត្រត្រូវបានអាជ្ញាធរខេត្តជំនាន់លោកទូចម៉ារីមជាអភិបាលខេត្តបាទទូចម៉ារីមជាអភិបាលខេត្តកសាងដោយក្រាលកៅស៊ូយ៉ាងស្អាតប្រជាពលរដ្ឋរីករាយសប្បាយចិត្តគ្រប់គ្នាជាពិសេសអ្នករស់នៅតាមដងផ្លូវជាតិខាងលើដែលធ្លាប់តែជាដីក្រហមពេលបានមកជាផ្លូវក្រាលគ្រូកៅស៊ូយ៉ាងស្អាតបែបនេះក៏ប៉ុន្តែមិនទាន់បានប្រមាណផងស្រាប់តែមានក្រុមហ៊ុនដឹកថ្មមួយដែលមានរថយន្តចំណុះចាប់ពី60តោនទៅ70តោនដឹកថ្មពីភ្នំក្នុងឃុំពង្រោឡើងតាមផ្លូវជាលេខ3រួចដឹកតាមផ្លូវកស៊ូដែលស្ថាបនាដោយអាជ្ញាធរខេត្តដើម្បីដឹកចេញមកផ្លូវជាលេខ5រួចបន្តយកចុះទៅមាត់ទន្លេចំណុចភូមិប្រែកសាឡាឃុំទឹកហូតស្រុករលាភីដើម្បីដាក់ចូលសាឡាដឹកបន្តទៅរាជធានីភ្នំពេញបាត់ពេលធ្វើសកម្មភាពដែលបំផ្លាញផ្លូវដោយក្រុមហ៊ុនដឹកថ្មខាងលើក៏មានការចុះផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយនានាជាបន្តបន្ទាប់រួចមកក៏ឃើញសមត្ថកិច្ចចម្រុះមានថ្នាក់ខេត្តនិងថ្នាក់ក្រសួងចាប់ខណ្ឌរថយន្តខាងលើមួយលើកជាពីរលើកដែរដើម្បីឲ្យសងផ្លូវដែលរងការខូចខាតហើយការនោះចាប់បានមួយថ្ងៃឬពីរថ្ងៃក៏បានដោះលែងទៅវិញហើយលឺថាភាគីក្រុមហ៊ុនបានធ្វើកិច្ចសន្យាជួសជុលផ្លូវនោះឡើងវិញក៏ប៉ុន្តែរហូតមកទល់ពេលនេះផ្លូវដែលកសាងរអស់រាប់លានដុល្លារហើយត្រូវបានបំផ្លាញដោយក្រុមហ៊ុនដឹកថ្មនៅមិនទាន់ឃើញមានការសាងសង់ឬក៏ជួសជុលឡើងវិញនោះទេនេះហើយបាទសំទោសហើយផ្លូវមួយកន្លែងខ្លះបានក្លាយជាត្រពាំងធ្លុកអស់ទៅហើយធ្វើឲ្យប្រជាពលរដ្ឋត្អូញត្អែពីការលំបាកគ្រប់គ្រងគ្នាពាក់ព័ន្ធនឹងការខូចខាតផ្លូវក្រាលកៅស៊ូក្នុងខេត្តអស់តម្លៃសន្ធឹកសន្ធាប់មិនទាន់មានការជួសជុលសងបែបនេះលោកកែពៅប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាផ្លូវមួយខ្សែខាងលើនេះកសាងដោយអាជ្ញាធរខេត្តដោយសហការជាមួយនឹងក្រុមហ៊ុនឈុនសារ៉ាណេកាលពីជំនាន់លោកទូចម៉ារីមជាអភិបាលខេត្តក្រោយពីផ្លូវនេះខូចខាតឃើញថាអាជ្ញាធរខេត្តគិតគូរពីការជួសជុលឡើងវិញដែរដោយកំពុងតាក់ទងជាមួយនឹងក្រុមហ៊ុនឈុនណារ៉ាណេអូសារ៉ាណេបាទសំទោសសារ៉ាណេជួសជុលឡើងវិញប៉ុន្តែដល់ខេត្តកំពង់ឆ្នាំងកំពង់មាមាញឹកអភិវឌ្ឍច្រាំងទន្លេផ្សារក្រោមទើបបំបែការងារនេះទុកសម្រុកធ្វើច្រាំងទន្លេសិនហេតុនេះការជួសជុលផ្លូវឡើងវិញនេះមានការយឺតយ៉ាវអាចនៅឆ្នាំក្រោយទៀតអញ្ចឹងវាគ្រាន់តែសន្យា3ឆ្នាំជាងអញ្ចឹងដល់ឆ្នាំក្រោយទៀតវាឡើង4ឆ្នាំជាងហើយបាទហើយសន្យាអញ្ចឹងឯងប្រជាពលរដ្ឋមិនដឹងហើយលោកប្រធានទីបានបញ្ជាក់ថាផ្លូវក្នុងខេត្តក្រុងទាំងអស់ខាងខេត្តខាងក្រុងជាអ្នកសាងសង់និងថែទាំដោយខាត់ម្ចាស់ការចង់រកដៃគូកសាងឬដេញថ្លៃយ៉ាងណាជារឿងរបស់ខេត្តចំណែកខាងមន្ទីរសាធារណការជាអ្នកជួសជុលកសាងតែផ្លូវជាតិនិងផ្លូវមានលេខបំណោះទោះជាយ៉ាងណាក្តីមានមតិលើកឡើងថាពេលក្រុមហ៊ុនដឹកថ្មកំពុងបំផ្លាញផ្លូវមានក្រុមចម្រោះចោះចាប់ញឹកញាប់ណាស់ហើយបានលឺត្រឹមតែសន្យាជួសជុលកសាងឡើងវិញប៉ុណ្ណោះប៉ុន្តែមកដល់ពេលនេះត្រូវបានខ្លាយជាធ្លុកត្រពាំងអស់ទៅហើយមិនទាន់ឃើញមានក្រុមហ៊ុនឯណាមកជួសជុលសងវិញនោះឡើយបាទ
เปลือกเกิดปีไปย้อยบกุลปะผู้ไอ้ใบบุญปรามเนี่ยมากระดาบนั่งยืนปีซอนยาโอ้ทเวอร์พลอยอ้อยมาซันจิโคยอะไรโคยจักรพินกบาลนะจันมาทเวอร์บ้านนั่งบ้านไอ้ไปเชื่อพระรอดมากระดาบหายไอ้ซอนย้ายใบชนามเชียงไอ้นั่งซอนยาอ้อยนั่งซอนยาชอลนะน่าประหยัดเชื่อพระรอดเลยสไลอ้อยวิ่งทางนั่งซอนยาชอลนั่งซอนยาชอลเราไปซอนเราไปเชื่อพระรอดปัดริกุนทับเชื่อพระรอดนั่งภาพชีพรอดนั่งอ่านนี่จันยีจันมาประช่างตามปุ๊บเคลียร์ยีนั่งรู้แหละท่านครูนายสันยาโอเคซอกให้ประชีพรอดคนในจังนั่งถักตากาสันยานั่งประมาณชั่งน้ำเต้บันเทือกอ้อยนั่งก็มอยมีนะกับนัดแบบนั่งนะออกโลคลาสเฟอร์ตัวคือข้าสลักชั่งเอาเตียงหนุ่มกลัวบ่าอันนี้เหมือนอันนี้เวโจแหละขนาดตะเปียงนะทลอกวะเนี่ยบ่าไปทลอกเหมือนตะเปียงไงทลอกจังกูแต่มีนแหละขนาดกรมหุ่นนั่นสันยาเอากรมหุ่นตัวคอนเทนต์บ่ามาเมื่อกระสู้แล้วใบบอลเราให้นะอันนี้คือจอบไปได้